ស្រាប់ទួតប៉ុណ្ណាណាហើយខ្វាក់ជើងហើយស្រតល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 មកអឺមិនចុកដល់អានេះទៅຕ້ອງចាក់ដល់មកទេប៉ាប៉ែប៉ាំកំបោះចាកាន់ហ្នឹងម៉ងអងគុំដើមដល់បាតមកទាំងយកមកក្លោប្រាហាអំបើរូបបែបតាំងចុងណាទ្រុយាវអត់ឡូតត្រើចាស់ណាប្រហែលណាអេកូហកក្រមាចទេអឹមពរអេបាអឹម